នៅមិនយូរប៉ុន្មានអហិង្សកៈនឹងធ្វើមាតុឃាតសម្លាប់មាតារបស់ខ្លួនហើយដែលជាកម្មធ្ងន់ហាមមផលហាមនិពានប៉ុន្តែមហាចោរនេះមិនមានចេតនាប្រហារអ្នកដតីដោយសេចក្តីស្ងប់និងការព្យាបាទទេតែធ្វើដោយសេចក្តីល្ងង់ខ្លាំងគឺគេនៅមាននិស័យចូលដល់ព្រះធម៌បានយើងត្រូវតែទៅជួយប្រាប់អហិង្សាឲ្យរួចផុតអំពីអន្តៈនៃរសសេចក្តីល្ងង់ហើយនឹងការយល់ខុសយើងប្រមូលមរៀមមនុស្សបានមកចំនួន999ហើយគឺនៅសល់តែមរៀមមួយទៀតតែប៉ុណ្ណោះនឹងបានគ្រប់ចំនួន1000តាមពាក្យដែលអាចារ្យបញ្ជាហើយនោះសាមណៈដើមម្នាក់ឯងជោគជតាអ្នកដល់ថ្ងៃដាច់ហើយបាយមែនវិញសាមណៈនៅខាងមុខយើងដើរជារឿយៗតែប៉ុណ្ណោះយើងរត់តាមមុខយ៉ាងឆ្ងាយហើយនេះហេតុអីក៏តាមមិនទាន់ហេតុអីទៅជឿអញ្ចឹងយើងអស់កម្លាំងហើយអសាមណៈជប់សិនជប់សិនសាមណៈយើងជប់ហើយតើតែលោកទេដែលមិនទាន់ជប់នោះលោកជាបុព្វជិតលោកគួរតែនិយាយអីជាពាក្យពិតបើលោកនៅតែឈានដល់ទៅមុខហេតុអីលោកប្រាប់យើងថាលោកឈប់ចឹងតែយើងទៅវិញទេដែលកំពុងតែឈប់ហើយនេះតែលោកបែរជាថាយើងមិនឈប់ទៅវិញអហិង្សាយើងឈប់ហើយគឺឈប់សម្លាប់ឈប់បៀតបៀនឈប់ស្វែងរកក្នុងផ្លូវដែលខុសឈប់ដើរក្នុងផ្លូវទុច្ចរិតគ្រប់ប្រការខ្លួនលោកទៅវិញទេដែលមិនទាន់ឈប់នោះព្រោះនៅមិនទាន់ឈប់សម្លាប់មិនឈប់បៀតបៀនមិនឈប់ស្វែងរកផ្លូវដែលខុសមិនឈប់ដើរលើផ្លូវទុច្ចរិតហើយក្នុងដៃរបស់លោកនៅតែកាន់ដើរហេតុដូចម្ដេចទើបលោកពោលថាឈប់ហើយវិចារដែលលោកពោមនីជាអមតៈវិចារដែលមិនធ្លាប់មានក្នុងទីណាឡើយសូម្បីតែនៅក្នុងសំណាក់គ្រូអាចារ្យរបស់ខ្ញុំអហិង្សាវត្ថុទាំងពួងកើតឡើងតាំងនៅនិងរលត់ទៅគឺជារឿងធម្មតាដាវដែលលោកធ្លាប់កាន់ដាវសម្លាប់មនុស្សនៅពេលនេះលោកបានដាក់ចុះហើយអកុសលកម្មណាដែលមានមកបើការត្រឡប់រលឹកដល់រមែងធ្វើឲ្យចិត្តនេះសៅមកកុសលណាដែលមានមកហើយបើត្រឡប់ហើយរលឹកដល់រមែងតែងតែធ្វើឲ្យចិត្តយើងបានសប្បាយរីករាយលោកចូលព្យាយាមបំពេញកុសល
រក្សាសិលរក្សាចិត្តឲ្យភ្លឺថ្លារីករាយឲ្យបានគ្រប់ខណៈចុះចាប់តាំងអំពីនេះតទៅខ្ញុំសូមថ្វាយខ្លួនក្នុងព្រះពុទ្ធសាសនាផងសូមព្រះពុទ្ធជាម្ចាស់សូមប្រទានបុព្វជាឲ្យខ្ញុំផងយើងអនុញ្ញាតឲ្យចូលជាបុព្វជាបានចូលមកតាមយើងទៅឯវត្តចេតពនមហាវិហារសម្បត្តិស្ពីរ៉ូលីណាត្រៃស្បត់នេះគឺល្អមែនតើសម្រាប់សុខភាពតែក្មេងទាំងចាស់គឺអាចប្រើបានស្ត្រីមានផ្ទៃពោះប្រើបានអសុខភាពគាត់ល្អរឹងមាំគាត់ទម្ងន់បាន4ខែឡើងអាចប្រើបានកូនក្មេងចាប់ពី1ខួបអាចប្រើបានមនុស្សចាប់ប្រើក្នុងមួយថ្ងៃពី20 30ទៅ40កូនក្មេងអាចមួយថ្ងៃ5គ្រាប់ស្ត្រីមានផ្ទៃពោះ5គ្រាប់ឈឺមិនឈឺប្រើការពីល្អមែនតើសម្រាប់ត្រៃស្បត់ស្ពីរ៉ូលីណានេះបងប្អូនក៏បានស្គាល់ហើយគឺត្រូវលើជំងឺទូទៅទាំងអស់ជួយទាំងអស់ពីក្បាលដល់ចុងជើងក្រុមហ៊ុនមានច្រើនទំហំមាន300គ្រាប់500គ្រាប់មាន1200គ្រាប់និងមាន2500គ្រាប់ឆាប់ឆាប់ចឹងតម្លៃបងវាគឺតាមទំហំសម្រាប់ប្រម៉ូសិនលើ500គ្រាប់$45ដុល្លារក្នុងមួយកប៉ុងទិញ1ថែម1ទិញ2ថែម4ទិញកាន់តែច្រើនគឺថែមជូនកាន់តែច្រើនស្រាសិលរ៉ាមេហេងខ្មាស់750មីលីលីត្រប្រភេទធម្មតាជាស្រាសិលរ៉ាមេថុកទីដើមខ្មែរសុទ្ធហើយជំងឺទូទៅម្ដងនេះតម្លៃ$100ដុល្លារទិញម្ដងថែមជូន2ដបទិញ2ដបថែមជូន5ដបទិញ5ដបថែមជូន15ដបទិញ10ដបថែមជូន35ដបប្រភេទបេះដូងរបស់ក្រុមហ៊ុនជាប្រភេទដែលសំខាន់នៅក្នុងក្រុមហ៊ុនស្រាសិលរ៉ាមេហេងប្រភេទពិសេសគាត់ក្របក្រហមជួយជំងឺទូទៅពិសេសស្លាប់មិនជាខ្លួនចោលកលៀងសាយប្រភេទបងអូនប្រាំបានអបិជនណាស់ស្រាសិលរ៉ាមេហេងប្រភេទពិសេសនេះគឺមានរឺឈើខ្មែរនឹងចិនចានរយមកដូច្នេះប្រម៉ូសិនតម្លៃម្ដងនេះ150ដុល្លារទិញម្ដងថែមជូន2ដបថែមជូន Spiro ណាមកកប៉ុងទិញ2ដបថែមជូន5ដបទិញ5ដបថែមជូន15ដបទិញ10ដបថែមជូន35ដបស្រាសិលរ៉ាមេហេងអាចទេចង់ជំនាញខ្សោយផ្លូវភេទខ្សោយកលៀងអត់កូនអ្នកមានបញ្ហាខ្សោយទាំងបរិនារីគាត់ថតទីដើមនៅក្នុងស្រាសិលរ៉ាមេហេងប្រភេទកលៀងនេះគឺយើងផ្សំផ្ដោតខ្លាំងទៅលើអ្នកមានបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទខ្សោយកម្លាំងចុះបងអូនសង្កត់ក្របពណ៌ខ្មៅគឺយើងមានចំណុចតូចធំដូចគ្នានេះខ្នាត750មីលីលីត្រម្ដងនេះតម្លៃ150ដុល្លារទិញម្ដងផែមជូន2ដបផែមជូន Spiro ណា500គ្រាប់មកកប៉ុងបងប្អូនទិញម្ដងផែមជូន2ដបផែមជូន Spiro ណាមកកប៉ុងបងប្អូនទិញកាន់តែច្រើនកាន់ផែមដុកៗកាន់តែច្រើនអសុបរ៉ានជាប្រភេទចំណាំឈើឬក៏យើងហៅថាប្រភេទស្ងោគឺយើងមានរៀបឯកទេសជំងឺជាច្រើនមុខចុះបងប្អូនឲ្យគាត់ពិសារប្រភេទស្រាសុបរ៉ានអត់បានកាលតែគាត់មានជំងឺថ្លើមគឺគាត់ប្រើជាប្រភេទអសុបរ៉ានចំណាំឈើនេះជាមួយនឹងអាហារប្រព័ន្ធទៅតាមមុខជំងឺរបស់គាត់ចុះមកកញ្ចប់នេះមានតម្លៃ15ដុល្លារទិញ2កញ្ចប់ផែមជូន1កញ្ចប់ទិញ5កញ្ចប់ផែមជូន3កញ្ចប់ទិញ10កញ្ចប់ហើយរហូតដល់7កញ្ចប់ទិញ20កញ្ចប់ផែមជូន15កញ្ចប់តាមផ្លែឈើសម្រាប់អ្នកដែលគាត់ចង់សក់ខ្លាញ់សក់កលោបបាក់បាក់ជើងមានជំងឺឬដងបាក់បបាក់ក្នុងការបាក់ជើងទល់លិមួតលិមួតរឹងអ្នកដែលចង់សម្អាតការស្នោចិត្តពីកាពះពៀនតំណាក់ផ្លែឈើនេះជួយបាន 100% ប្រសិទ្ធភាព8ម៉ោងក្រោយការប្រើប្រាស់មកកញ្ចប់ធំនេះមាន30កញ្ចប់តូចតម្លៃ25ដុល្លារបងប្អូនទិញ2កញ្ចប់ធំថែមជូន5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែមជូន1កញ្ចប់ធំកាហ្វេសុខភាពជួយអ្នកដែលគាត់ចូលចិត្តហូបកាហ្វេជាប្រចាំសូមបងហូបកាហ្វេអាហារប្រព័ន្ធកាហ្វេជួយដល់សុខភាពជួយដល់ការបាក់ជើងជួយដល់សុខភាពទូទៅអ្នកដែលចូលចិត្តញ៉ាំកាហ្វេជាប្រចាំមិនបារម្ភពីការទទួលបែបដងញ័រធំគេមិនលក់អត់មានបញ្ហានឹងទេជួយដល់សុខភាព 100% កាហ្វេនេះគឺមានតម្លៃ15ដុល្លារក្នុងមួយកញ្ចប់ធំនេះមាន30កញ្ចប់តូចទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែមជូន1កញ្ចប់ធំទីតាំងរបស់លោកគ្រូអសុបារ៉ាន់ស៊ូសិញហួរសម្រាប់ទីតាំងធំទីស្នាក់ការកណ្ដាលគឺនៅភ្នំពេញនៅម្ដុំស្ទឹងមានជ័យថ្មីច្រកចូល
គឺទៅមុខវិទ្យាស្ថានចិត្តពាណិជ្ជសាស្ត្រសម្រាប់លេខទូរស័ព្ទ0882551 095កា257 086កា257 097កា4641 095កា326 086កា326ចូលទៅក្នុងប្រអប់សួយរបស់ YouTube និង V ពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត